ក៏ប៉ុន្តែនៅពេលដែលព្រះយេស៊ូវគ្រីស្ទថាសាខេសាខេចុះមកអស់លោកអ្នកបងប្អូនព្រះអង្គបានស្គាល់ឈ្មោះលោកអ្នកបងប្អូនទាំងអស់គ្នាព្រះអង្គបានដឹងអំពីតម្រូវការរបស់លោកអ្នកបងប្អូនទាំងអស់គ្នាចូលទៅរកព្រះអង្គប្រាប់ព្រះអង្គ